សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងសូមអរគុណ Bizim le tet van ni khol mun chol my babyគេវាយតែគេខូចមកចេញដើមទូឲ្យគេជួយឡាខ្លាំងបើឈួតប្រងកាត់គេខំមិនជេរដូនបាច់បែកផ្លេះគេម៉ាអាយអាប្រាប់បងរូបខូននៅមានន័យឯងកុំសក់បំត្រឹមតែយំនាងអើយចាំចាំមិនខ្លាំងព្រោះតែបាត់បង់រូបទីសៃណោផោះហើយតោះទៀតតើគឺនេះចាឆាននោះស្ដាច់ជាមិនស្បារំប៉ាណាម៉ាជិះប្រដៃអាហាអាហាអត់ត្រឹមតែជិះប្រដៃអូបងយឺគូឆ្កែអូយឺបេកហេរអនរីគូឆ្កែគូឆ្កែរំឆ្កែគូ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 ឆ្កែឆ្កែឆ្កែអូនេះថ្មីរបស់គេមែនក្រាំពេកទៅឆ្កែឡាទៅបែបវិញរំស្លុយរៀងដោយកុកខោរហែកខោដាច់ក្បាច់បកាច់បកិនហេតើអត់កំណើតហើយឲ្យឲ្យប្រមាណហាដើយដើយនៃបួយអាងងដើយឡាលំអាងងដើមបងកេងដើមបែងកយចឹងអាងៀបឡាដែងទឹងទៅមកថាទៅខ្ញុំគេទៅដែរមិនថាឯងជិញទៅពេលណាគេថាឯងមានភ្លាវនិយាយអ្វីក៏ខំគប់ជំនួសមិនត្រូវឃើញក៏កែតម្រូវទៅថាឯងជន់ពន្លិចមិនបាច់ទេបងៗជុំជុំជុំអូនឯងមុខអូនឯងនេះមិនសមអ្នកចម្រៀងទេអូនមកមកឆ្លោះកញ្ចក់មុខខ្លួនឯងផងហ៎បងឯងចេះខ្មាស់គេទេម៉ែអូនឯងដែរចេះបដៅអត់អូនធ្វើខ្លួនមិនសមសក់សក់មិនសមក្បាលក្បាលមិនសមមុខអូនឯងកុំធ្វើថោកទៀតចឹងណាការងារសំណងច្រើនណាអូនអស់យបល់ប៉ុណ្ណាមកមែនមកវត្តកាបដៃចៃណាងវ៉ាន់ហេលងដាងដាក់ចៃណាងវេបដៃសម្រាប់អាយលើចៅនន្នីខា